បាទចំណែកអាចសេតក៏មិនអន់ដែរបាទ top 2 Bruno Cambodia ដូចគ្នាបាទអូបាទឥឡូវ top ប៉ះ top ហើយបាទចឹងឯងថាហ្គេមនឹងចាប់ផ្ដើមនៅក្នុងពេលឆាប់ឆាប់នេះបាទកសោបាទកសោអរគុណដល់ម្ចាស់អបតំកម្មវិធីបាទគឺ Second Play បាទគាត់អបតំផ្ដាច់មកតែម្ដងបាទអញ្ចឹងយើងឃើញហើយបាទខាងធីម Hellhem បាទប៉ះជាមួយនឹងខាងធីមបាទ The Six ចឹងហ្គេមនឹងចាប់ផ្ដើមនៅក្នុងពេលឆាប់ឆាប់នេះបាទអញ្ចឹងគឺហ្គេមរបស់យើងគឺបានធ្វើការឆោមកកាន់រូមផងដែរបាទអ្នកនរគ្នាអាចមើលទៅលើ player ដែលខ្ញុំសូមជម្រាបជូនម្សាទៀតបាទដល់ខាង Team Hell គឺអូខេអត់ណេតិកបាទអញ្ចឹងខ្ញុំសូមជម្រាបជូនថាខាង Team Hell គឺមានប៊ូមធ្វើការលេងទៅលើក្របប៉ារ៉ាកុន Gaming ធ្វើការលេងទៅលើជូបាទសែនធ្វើការលេងទៅលើ Gary ប្រុំធ្វើការលេងទៅលើបាទឥឡូវមានការប៉ះគ្នានៅផ្លូវកណ្ដាលបាទបាទក៏គាត់ធ្វើការលេងលើ Cushion ផងដែរឥឡូវត្រឡប់មកមើលការប៉ះគ្នានៅផ្លូវ Mid ផងដែរបាទឃើញថាបាទយ៉ាកំពុងធ្វើការដុតទៅលើ Boom ឯងយ៉ាដុតឆេញថ្មប្រាដើរគាត់ដល់ Early គឺ4អ្នកតែម្ដងពីខាង Team បាទ The Six អាយ៉ាឥឡូវយ៉ាងមិនដែរពីខាង Team The Six បាទព្យាយាមចូលអាយ៉ាដូចជាមានការ Invert របស់ផងដែរបាទចាំមើលតើតើអាយ៉ាយ៉ាងមិនយ៉ាងម៉ាវិបលជាមួយនឹងបាទវាគីមគាត់ហាក់បីដូចជាចង់ចូលតិចអត់តិចស្ទះស្ទើរតាមតែវាគេកន្លែងនេះបើប្លុតបានទៅលើប៊ូមបាត់ទៅហើយបាទដល់ការចុះ spell បាទចុះជាមួយនឹង execute បាទល្អមែនតើបាទអញ្ចឹងលើក្រោយប្រយ័ត្នផងបាទអ្នកដែលឈាមតិចបាទឃើញថាហ្គេមមួយបាទឥឡូវសុំធ្វើការ push game អូខេឥឡូវហ្គេមបានចាប់ផ្ដើមហើយបាទឃើញថាមុននឹង first slot បានទៅលើបាទប៊ូមបាទគាត់ធ្វើការចុះជាមួយនឹង execute បាទដល់ចូលជួយយ៉ាកន្លែងនេះសឈាមមកខំចុងក្រោយតែប៉ុណ្ណោះបាទប៊ូមព្យាយាមចូលទៅ game map ឲ្យបាទ5រូបបាទ5រូបនៅទីនេះតែម្ដងអីចា execute វិញអូចា execute វិញមកប្រូធ្វើការរបស់ person បាទអញ្ចឹងបាទសូមប្រយ័ត្នបាទមិញក្រោយគាត់ចេះ execute គេឥឡូវគេជួយថងសឹកវិញបាទបាទឃើញថាពួកគាត់បាទឃើញថាពួកគាត់ play បែបជាលក្ខណៈយុទ្ធសាស្ត្រស្ងប់ស្ងាត់មែនតើអត់ទាន់បាទចូលវាយគ្នាទាំងក្រុមទាំងក្រុមទេយ៉ាងណាមិញបាទ game នៅតែមានលំនឹង2នាទីកន្លងផុតទៅបាទដោយមានបញ្ហាបច្ចេកទេសខាង internet តិចតួចអញ្ចឹងពួកគាត់បាទធ្វើការលេងជាលក្ខណៈធម្មតាតែម្ដងដោយបច្ចុប្បន្នហ្នឹង2នាទីកន្លងផុតទៅហើយទៅតាមគាត់កន្លែងនេះ recall បាទ recall កោបច្ចេកទេសប្រយោជន៍ទី brother បាទអញ្ចឹងក៏យើងកន្លែងឈ្មោះជាមួយនឹង threat ខាងលើបាទ beat តែនឹងដាច់បាទឈូគាត់ដើរមួយស្មើជាមួយនឹង Bruno បាទយ៉ាងមិញដែរបាទឥឡូវបាទបាទឃើញថាឥឡូវ Bruno ជាមួយនឹងសែនបាទមាន lag បាទគាត់ថា lag ឥឡូវសុំធ្វើការ push game មកពេលវេលាដែលតឹងរោមឆាំគឺបានឈានចូលមកដល់ហើយអ្នកទាំងអស់គ្នាហើយខ្ញុំក៏សង្ឃឹមថាបាទលេងមានពាក្យថា lag ផងដែរបាទបាទយ៉ាងណាមិញមានការប៉ះគ្នានៅលើវិញបាទបាទមើលអត់ចង់ទាល់ទេបាទវត្តផ្ដាច់យកទៅលើបាទវិបលបាទសម្រាប់បាទទៅហើយអាយ៉ាបាទត្រឡប់មកមើលបាទការឆោជើងរបស់បាទរបស់អ្នកគេអ្នកទាំងអស់គ្នារបស់អ្នកគេបាទអ្នកទាំងអស់គ្នាដឹងអីអាយ៉ាបាទទៅហើយចាប់ចូលទៅគេទៅហើយគ្រាប់បាទល្អកន្លែងនេះផ្ដាច់ស្ដានមួយពីរបាទរូណូរបស់ប្រូវេសគេឯងយ៉ាងណាមិញវត្តចូលទៅផ្ដាច់ចូលបាទសម្រាប់បាទទៅហើយបាទមានការរ៉ូថេតពីវត្តក៏ដូចជាប៊ូមបានល្អមែនតើបាទជួយទៅលើប៉ារ៉ាហ្គនបាទគាត់បានផ្ដាច់សមាជិករបស់ខាងធីមបាទ The Six បាទទៅហើយបាទមិញបាទគឺ Bruno ដូចជាបាទឥឡូវហ្គេមនៅតែមានលំនឹងនៅឡើយទេត
3នាទីណាបងប្អូនគ្នាបាទឃើញថាអត់ទាន់មានការប៉ះគ្នាជាលក្ខណៈឈូនៅខាងលើនោះវិញបាទឥឡូវត្រឡប់មកមើលបាទឈូប៉ារ៉ាហ្គនហ្គេមីងឌួលបាត់ហើយអូបាទថាបាយបាយ see you បាទ see you next time បាទបាទទៅទៀតហើយជាមួយនឹងកាកបោសគីទី1មុនបាត់ចូលមួយកន្លែងនេះបាត់ធ្វើបាទល្អបាទហើយគាត់ប្រាច់បាទយកទៅលើចូលអាយ៉ាមកវិញទៀតកន្លែងនេះមីស្ទ័រធៀខេអាចមានគ្រូតាដាក់មកគៀងអាចនឹងស្រីមកគៀងបាទសាត់ដោនបាត់ទៅហើយដាក់មកគៀងទៅលើប្រូវិនខេគឺណាសូជាមួយនឹង sticker បញ្ជាក់ប្រាប់ថាគាត់គឺជា mighty player ផងដែរបាទឆ្នាំផ្លូវខាងក្រោមទៅវិញបាទបាយជាដាច់ជាមួយនឹង Xbox ដែលថាតែបាទព្រមគាត់បានសម្លាប់ទៅលើ Xbox មិនមិនបាទដោយមានការ assist ពីសែនដូចគ្នាដែរគាត់លេងទៅលើ carry ឥឡូវនេះតាក់ស៊ីមកហើយបាទបាត់ចាំបាត់ទៅហើយបាទមិនធម្មតាទេវាគេមបាទមានការធ្វើ happy ទៅកន្លែងនេះបាទបាទដល់ខ្ញុំនិយាយចឹងបាទ Tesla ឃើញមកតំណក់មកតំណក់កុំមើងងាយបាទវាយឡើងឈាមវិញបាទដាច់បដាច់គាត់មិនដាច់ទេចឹងឯថាឥឡូវនេះ Hellhem កំពុងតែព្យាយាមមកនាំមុខទៅលើបន្ទុក Kill ក៏ដូចជាដាក់សម្ពាធជាបន្តទៀតទៅលើខាង Team The Six តែម្ដងបាទបាទឃើញថាឥឡូវមានការបិទផ្លូវមួយពីប៊ូមប៊ូមហត់ចូលទៅកន្លែងនេះយ៉ាធ្វើការបាទភ្លេចចេញជាមួយនឹង Skill របស់គាត់យ៉ាណាវិញវត្តខៅបញ្ចូលចូលប៉ុន្តែបាទទៅអត់ដល់ទេកន្លែងនេះឆ្ងាយឆ្ងាយពេកបាទអត់ត្រូវគ្នាប្រហែលជាមិនមានយ៉ាងណាមិញមកលីអមរបស់សេរីប្រុងបាក់អាទី1កន្លែងនេះបាទចំណាយអាយ៉ាកំពុងធ្វើការដុតកន្លែងនេះដុតបាន3លូកឬក៏យ៉ាងណាបាទរកនគេមានធ្វើការដុតថយមួយសិនដល់សាជាមកខំបាទអាទីទៅលើបាទមានសាទៀតគេឯងបាត់ទៅជីវិតរបស់បាត់បាទហៅកន្លែងនេះបាទចូលមកដល់ខាងក្នុងតែម្ដងប្រុងប្រាច់យកទៅលើបាទអាយ៉ាអាយដលមកហើយបាទហើយបាទរកជាមួយនឹងវីបុលគាត់ចូលមកបាក់ដៃនឹងវាយឆ្លងឆ្លងសាកំពុងចាប់ទៅលើបាទយ៉ាងកន្លែងនេះបាទសែនប្រាច់យកបាទសម្រាប់កដូគ្នាជាមួយនឹងប៊ូមប្រាច់យកទៅលើវីបុលបាទរូវិន KX បាទផ្ដាច់យកទៅលើប៊ូមសងសឹកវិញភ្លាមភ្លាមផងដែរអាយ៉ាគាត់យ៉ាងម៉េចយ៉ាងម៉េចបាទមួយខាំបោមិនស្លាប់ទេបាទបាទខ្លួនឯងវិញមករូវិន KX can do it បាទចឹងគេថាគាត់បាយគ្នាទៅវាយគ្នាមកដែរទេបាទហ្គេមនេះបាទអាយ៉ាបាទអូ sorry មួយបាទចឹងតែអាយ៉ាឥឡូវព្រមមានការប៉ះគ្នាជាបន្តទៀតបាទគាត់កំពុងធ្វើការឆ្លោះឆ្លោះគ្នាលេងទេបាទបាទចឹងអត់ទាន់មានការបើក team fight ទៀតទេបាទចឹងយើងឃើញថាខាង team Hellhem បាទគាត់រៀងនាំមុខទៅលើបន្ទុក Kill ក៏ដូចជា Goal បាទតែតែគាត់យកបានជាមួយនឹង Kill ច្រើនហើយក៏ដូចជាបាទយ៉ាងណាមិញយើងត្រឡប់មកមើលនៅផ្លូវលើទីបាទឃើញថាប៉ារ៉ាហ្គនព្យាយាមក្លុកមែនតើបាទធាហៅអាទី1ហើយប៊ូមម្នាក់ឯងតែម្ដងចាប់បានបីព្រោះអត់ទៅទេរួមជាមួយនឹងវត្តបាទនិយាយទៅត្រេសឡាក៏ដាក់ជាមួយនឹងអាល់ទីមេតទៅជាប់3នាក់បាទបាទចាំមើលតើវត្តបាទវត្តទទួលមីនីអេកឬក៏យ៉ាងណាបាទអាចនឹងដាច់អីណាខុសខោនថោបានហើយបាទសាត់ដោនមិនដូចគ្នាពីសែនបាទល្អមែនទែន Killing Spree បាទយកបានដល់តែ3 kill ហើយបាទពីសែនបាទហើយយើងត្រឡប់មកមើលយ៉ាលយ៉ាលម្នាក់ឯងតែប៉ុណ្ណោះបាទខ្ញុំអត់ទាន់អាចពូបានទេអ្នកគ្នាសូមអរគុណ Team Fight បាទដោយសារតែឥឡូវមាន Team Fight បាទឃើញថាឥឡូវមានការប៉ះគ្នាផងដែរអាទី1ចាញ់ពីវិបុលបាទព្រមធ្វើការច្រឡោច្រឡោប៊ូមចូលទៅបាក់គុកនេះប្រាច់យកទៅលើយ៉ាមួយព្រមបាក់អាទីយ៉ាងណាមិញធានទៅការដល់ថយមួយសិនដោយសារតែគាត់មានអាទីទេបាទបាទបាទឃីមសតជាបកងចុងក្រោយតែបាត់មកជីវិតក៏យ៉ាងណាភ្លេចចាញ់កាត់ចង្កៃមួយបាយច្រឡោបាទធាហៅអាទីមកឲ្យវិបុលវិបុលសតជាបកងចុងក្រោយធ្វើការដល់ថយបាទបាទអាយ៉ា Bruno មកឲ្យកន្លែងនេះយ៉ាងមិនដែរ Rowen KX កំពុងអាចឈរទាត់ទៅលើព្រមសតជាបកងចុងក្រោយបាទឥឡូវគឺបន្ទាប់ពីបញ្ចប់ស្ដ
តាតែម្ដងបាទវត្តក៏ដើរបានវិញអីចាបាទឃើញថាឥឡូវសែនកន្លែងនេះម្នាក់ឯងតែម្ដងបាទអូហោឈឺមែនតើអូហោបាទថេកណ្ដាលក៏គាត់ໄປដែរបាទបាទបីដៃតែម្ដងជាមួយនឹងអាទីបាទអូមែនតើពីខាងបាទសែនបាទឥឡូវក៏ធ្វើការបាទឃ្លៀជាមួយនឹងមីញៀននៅផ្លូវកណ្ដាលតែម្ដងដើម្បីទម្លាក់បាទមីញៀនវែវឲ្យសមាជិករបស់ពួកគាត់ធ្វើការ push ជាមួយនឹង plan ផ្សេងទៀតបាទឥឡូវសែននៅម្នាក់ឯងទេបាទ remake ឈឺមែនតើក៏ដូចជាយើងឃើញបាទប៉ារ៉ាហ្គនក៏ធ្វើការតម្លាក់មីញៀនវែលទៅដើម្បីធ្វើការពួកឥឡូវផ្លូវ blur នេះមានការប៉ះគ្នាទេបាទថាឥឡូវមានការប៉ះគ្នាវត្តកន្លែងនេះបាទបានបដាច់យកទៅលើធាបានសម្រាប់បាត់ទៅហើយបាទប៉ារ៉ាហ្គនចូលមក invade វាយទៅលើបាទ total សំទោសគឺ tower យកតែម្ដងបាទចឹងឯងថាឥឡូវនេះខាង team Hellhem ក៏ព្យាយាមសង្កត់បន្តិចបាទទៅលើស្ថានភាពនៅក្នុង game ដែលពួកគាត់ take down turret បានដល់ទៅ5 turret នោះក៏ដូចជាបាទខាង team the six បានតែមួយ turret ទេឥឡូវព្យាយាមចូលទៅទៀតហើយបាទយើងចាំមើលទាំងអស់គ្នាបាទ Vi Akim គាត់បើកឡានដែរអីយ៉ាខ្លាំងតែគេអូបាទ flicker ល្អមែនតើបាទ2 set lord resurrecting soon ចឹងធ្វើឲ្យVi Akim គាត់ខាត ultimate មួយហីបាទគាត់បើកមិញគឺបាទបុកជាមួយនឹងជាងបាទអូខេឥឡូវយើងចាំតាមតាមទស្សនាជាបន្តទៀតដែរគេទាំងអស់គ្នាបាទអាចមើលទៅលើការឈរជើងរបស់ពួកគាត់បានបាទហើយបច្ចុប្បន្នបាទអ្នកទាំងអស់គ្នាអាចឃើញនៅលើ map ស្រាប់ហ្នឹងបាទបាទឥឡូវពួកគាត់ព្យាយាមបាទ take down ជាមួយនឹង boss តែម្ដងដោយសារតែសមាជិករបស់ខាង team Desert គាត់អត់មកយកទេអញ្ចឹង free buff ឥឡូវក៏សូមធ្វើការ invite ជាមួយនឹងបាទ player នៅឯ arena stake វិញបាទ Lord has been slain បាទទៅហើយបាទ200000ឃើញថាមានការប៉ះគ្នាបាទទៅហើយកន្លែងនេះបាទទៅហើយបាទ Paragon Gaming ធ្វើការដល់ថយមួយសិនសែនប្រាច់យកទៅលើ Bruno Mr. TK កន្លែងនេះសតជាមកងចូលក្រោយជាយើងដល់ថយយ៉ាងណាមិញកាឌីចូលមកបន្លែងជាមួយនឹងស្គីទី2ត្រូវឡានបុកបាទសម្រាប់បាទទៅហើយពី Mr. បាទ Vi Akim កន្លែងនេះប៊ូមប្រាច់យកទៅលើយ៉ាងក៏ដូចគ្នាជាមួយនឹងបាទ Vi Akimសមាជិក2រួមចុងក្រោយក្តីសង្ឃឹមបាទចុងក្រោយរបស់ខាង Team The Six គឺមាន Vitol ជាមួយនឹងបាទ Vi Akim កន្លែងនេះអាទី1ចាញ់ពី Vitol បដាច់យកទៅលើសែនបានស្រ័យបានទៅហើយបាទវត្តសតជាបកកោចុងក្រោយព្យាយាមដកថយមួយសិនបាទចំណែកឯព្រមបាទធ្វើការភូទៅលើ Tower យកតែម្ដងបាទ Vitol យ៉ាងម៉េចយ៉ាងម៉ាយបាទគប់ skill លេងបាទមួយប៊ូមលេងសិនអត់ឈឺទេបាទប៉ារ៉ាហ្គនកំពុងខកខានទៅលើ Towerយ៉ាងណាមិញមកវត្តមានរបស់ Mr. Thea ជាមួយនឹងយ៉ាលបានធ្វើការ rotate ចូលមកហើយបាទអញ្ចឹងក៏សូមបាទធ្វើការ announce ថាជាថ្មីម្ដងទៀតគឺនៅឯ Arena Stage គឺជាការជួបគ្នារវាង Team បាទ Xtop បាទជាមួយនឹង Unexpected HP បាទពួកគាត់តារាបន្ទុកនេះឥឡូវបាទយ៉ាងមិនដែរបាទយើងកន្លែងមើលជាមួយនឹង Main Stage របស់ពួកយើងវិញបាទលោក Lord កំពុងតែធ្វើការបាទវាយជាមួយនឹង Hero ក៏ដូចជាមានញៀនតែម្ដងបាទសមាជិករបស់ខាង team Hellhem គាត់ក៏ធ្វើការ split push ដូចគ្នាបាទគឺគាត់ព្យាយាមបដាច់យក tower ចុងក្រោយតែម្ដងបាទបាទអញ្ចឹងឥឡូវគឺដាច់ tower អស់ហើយសល់តែទៀះទេបាទបាទឃើញថាឥឡូវកំពុងធ្វើការចលងគ្នាអត់ទាន់ចេះពីទៀះទេប៉ារ៉ាហ្គនឡាយនេះចូលក្នុងមួយអាទីចាញ់ពីបាទ we ball ផងដែរបាទយ៉ាងម៉េចយ៉ាងម៉ែមួយមួយសិនសែនគាត់ធ្វើការចលងជាមួយ skill ទី2អូហូបាទ we ball ឡាយបាត់បងជីវិតឆ្លៃនេះបាទធ្វើការដល់ហើយមួយសិនអីទេឥឡូវមីញៀនកំពុងតែបាទព្យាយាមមកអាយ៉ាឌីម៉ាឈឺមែនទេបាទឃើញថាមីញៀនបាទ invade មកដល់ tower ធំហើយ provin គេឯងកន្លែងនេះបាទប៊ូមបាទបាទប៊ូមប្រាច់យកទៅលើយ៉ាងដាក់បងគៀវទៅលើប៊ូមគៀវទៅលើប៊ូមជីជីបាត់ទៅបាទត្រង់ទេបងគៀវ
តសាជាថ្មីទៅដល់ក្រុម Hell Hell